មានបានគេក៏ដែរប៉ុន្តែទៅផលិតទៅពោះអត់ដែរបានលុយអញ្ចឹងបងសួរអូនវិញចាឬក៏ខ្ញុំសូមចែករំលែកបន្តិចតាក់ទងជាមួយនឹងអ្នកដែលមានបានពេលអ្នកដែលមានបានគាត់ទៅមណ្ឌលសុខភាពផលិតទៅពោះពេលខ្លះគាត់យកបានទៅចានឹងករណីអត់យកបានទៅអានឹងបងដឹងតែអត់បានអត្ថប្រយោជន៍ទី2គឺបងប្អូនខ្លះគឺគាត់យកបានទៅដែរប៉ុន្តែគាត់អត់បានចេញទៅសាលាឃុំបន្តដោយសារពេលខ្លះគាត់អត់ដឹងថាត្រូវទៅណាទៀតចឹងណាដើម្បីបានលុយហ្នឹងអញ្ចឹងបងប្អូនយកមានបានគេក្រមកហើយបងប្អូនពិនិត្យទៅពោះរួចបងប្អូនត្រូវទៅសាលាឃុំដើម្បីឲ្យខាងឃុំហ្នឹងគាត់បញ្ចូលប្រព័ន្ធមួយដែលបញ្ជាក់ថាស្ត្រីហ្នឹងគឺមានបានក្រីក្រហើយមានផ្ទៃពោះទៅស្ត្រីហ្នឹងគឺគាត់ទទួលបានអត្ថប្រយោជន៍ពីបានក្រីក្រហ្នឹង80000មកពិនិត្យ4ដងរហូតដល់ពេលសម្រាលមានន័យថាមកផ្ទៃពោះហ្នឹងគឺស្ត្រីទទួលបាន80000នោះ4ដងចាបន្ទាប់ពីស្ត្រីទទួលបានអត្ថប្រយោជន៍84000ដងហើយពេលដែលស្ត្រីសម្រាលកូនគឺស្ត្រីមានឯកសារនឹងស្រាប់មានន័យថាក្នុងប្រព័ន្ធហ្នឹងគឺមានឈ្មោះស្ត្រីស្រាប់ព្រោះស្ត្រីសម្រាលគឺគេគ្រាន់តែ scan ចូលទៅគឺថាមានឈ្មោះស្ត្រីសម្រាលកូនគឺចុចបញ្ជូនទៅទៀតតាមលក្ខខណ្ឌនីមួយៗហើយគឺស្ត្រីទទួលបានលុយ400,000បន្ទាប់ពីសម្រាលហើយភ្លាមហ្នឹងពេលដែលយើងបានទៅភ្ជាប់ឈ្មោះយើងរួចរាល់ហើយពេលដែលយើងមកពិនិត្យទៅពោះអញ្ចឹងបានខាងមណ្ឌលសុខភាពគាត់តែងតែណែនាំឲ្យបងប្អូនស្ត្រីហ្នឹងពេលដែលពិនិត្យទៅពោះមានការបសក៏ដោយបានគេក្រក៏ដោយបានអីក៏ដោយបងប្អូនយកទៅជាពិសេសគឺអត្តសញ្ញាណប័ណ្ណហ្នឹងពីច្រើនគឺអត់បានយកទៅផ្លេចយកទៅឬក៏អត់ដឹងថាត្រូវយកអីមកវិញអញ្ចឹងណាពេលដែលទៅពិនិត្យលើក្រោយអញ្ចឹងបងអូនយកមកកញ្ចប់ហ្នឹងមកអត់លើសទេបើលើសក៏វាសល់ដែរបើសើជាងយើងខ្វះពេលដែលយើងយកទៅអត់គ្រប់វាអាចនឹងយើងអត់បានលុយឬក៏ខកខានលុយអញ្ចឹងណាតាក់ទងមួយអត្ថប្រយោជន៍នេះបានក្រីក្រហ្នឹងបងប្អូនណា